Gansberg, a real German premium beer. Mirnom, Nikrom Yutia, Nipretis Nizi, Ban Chiranchao, some now some two protinit of late at slap PM night, protinit of late at three for upper heart of lap PM night, Kuman and Yat Ochunuti. លោកទាំងមន្ត្រីកម្ពុជារបស់សហរដ្ឋអាមេរិកផងដែរមិនអនុញ្ញាតឲ្យជួបលោកប្រធានាធិបតីនៃប្រទេសនីហ្សេគឺលោកមូហាម៉ាត់បាហ្ស៊ូមនោះទីលោកស្រីអនុរដ្ឋមន្ត្រីក្រសួងការបរទេសនៃប្រទេសអាមេរិកវីកតូរីាលុយឡែនបានពិពណ៌នាការដែលពួកយោធាមានរងរ៉ាប់រ៉ានៃប្រទេសនីហ្សេមិនបានអនុញ្ញាតឲ្យលោកចូលជួបនោះគឺចូលជួបប្រធានាធិបតីថ្លាក់ពីអំណាចមូហាម៉ាត់បាហ្ស៊ូមនោះ វាជារឿងដែលលោកថាពួកយោធានៃប្រទេសនេះបញ្ចេញអរិយាប័ត្រចង់គម្រាមកំហែងកម្លាំងរបស់អន្តរជាតិយោងតាមបណ្ដាញផ្សាយព័ត៌មានដកាដិនសារព័ត៌មាន CNN BBC ទីភ្នាក់ងារសារព័ត៌មានអាយពេជាដើមបានចុះផ្សាយថាលោកស្រីអនុរដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកវីកតូរីាលូណែនបានជួបរយៈពេល ដែលទីបំផុតមេរងនាំយោធាអត់ដំសណៃមូសាសាឡូបាម៉ៅមិនអនុញ្ញាតឲ្យលោកស្រីជួបប្រធានាធិបតីដែលរងការទម្លាក់ពីអំណាចនោះទីលោកស្រីចាត់ទុកថាសារដ្ឋអាមេរិកមិនតាមសំណើដែលលោកស្រីដាក់ស្នើសុំជួបប្រធានាធិបតីនេះទីដែលចាត់ទុកថាមេរងនាំយោធានៃប្រទេសនីហ្សេកំពុងតែលាក់បាំងនៃចំហរបស់ខ្លួនដែលចង់ស្ដារសណ្ដាប់ធ្នាប់ស្ថានភាពនៅប្រទេសនេះឡើងវិញនៃក្រមការឃ្លាំមើលរបស់អន្តរជាតិ ប្រធានាធិបតីមូហាម៉ាត់បាហ្ស៊ូមដែលត្រូវបានទម្លាក់ពីអំណាចនោះតាមដំណឹងមកថាគាត់កំពុងតែត្រូវបានឃុំខ្លួននៅក្នុងផ្ទះហើយខ្លាចជាចំណាប់ខ្មាំងរបស់ពួកយោធាលោកស្រីអនុរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកបានប្រាប់អ្នកសារព័ត៌មានតាមរយៈទូរស័ព្ទនៅខណៈដែលលោកស្រីកំពុងធ្វើដំណើរចាកចេញពីរដ្ឋធានីណៃមេនៃប្រទេសនីហ្សេ ហើយលោកស្រីបានប្រាប់អ្នកសារព័ត៌មានថាសហរដ្ឋអាមេរិកសូមធ្វើការព្រមានអំពីផលវិបាកប្រសិនបើពួកយោធាមិនទទួលយកសម្ពាធនិងត្រូវស្ដារប្រជាធិបតេយ្យដោះលែងប្រធានាធិបតីនោះឲ្យមានសេរីភាពឡើងវិញនោះ បើតាមការចុះផ្សាយរបស់ព័ត៌មានទាំងអស់នេះលោកស្រីព្រមានថាអាមេរិកមិនទុកឱកាសឲ្យពួកយោធាបំផ្លាញសេរីភាពបំផ្លាញរដ្ឋាភិបាលស៊ីវិលនិងបង្កផលវិបាកដល់ប្រជាជននោះទី ការថ្លែងរបស់លោកស្រីអនុរដ្ឋមន្ត្រីការបរទេសអាមេរិករូបនេះធ្វើឡើងបន្ទាប់ពីសារភាពនៃប្លុកអាហ្វ្រិកខាងលិចហៅកាតាអេកូវាសកំពុងតែរៀបចំប្រជុំគ្នាជាថ្មីម្ដងទៀតនៅថ្ងៃប្រហ័សក្នុងសប្ដាហ៍នេះដើម្បីពិនិត្យមើលការបរិឆេទរបស់ខ្លួនឡើងវិញថាតើត្រូវនាំទ័ពរបស់អាហ្វ្រិកខាងលិចនេះចូលទៅអន្តរាគមន៍ដើម្បីរំដោះប្រធានាធិបតីដែលរងការធ្វើរដ្ឋប្រហាររបស់ពួកយោធានេះនៅពេលណាឬក៏ធ្វើដូចម្តេចទៀ
ានហៅការដែលពួកយូធាប្រើប្រាស់អំណាចរបស់ខ្លួនបំបត្តិសេរីភាពរដ្ឋាភិបាលស៊ីវិលដែលកើតចេញពីប្រព័ន្ធប្រជាធិបតេយ្យនោះគឺជារឿងដែលត្រូវតែប្រឈមមុខនឹងការឆ្លើយតបពីសហគមន៍អន្តរជាតិលោកស្រីបានបញ្ជាក់ថាសហរដ្ឋអាមេរិកបើទោះជាប្រួយបារម្ភអំពីសុវត្ថិភាពប្រជាជនអាមេរិកលើទឹកដីនៃប្រទេសនីជេរីតែយ៉ាងហោចណាស់សហរដ្ឋអាមេរិកចង់ឃើញការស្ដារវិញនូវសន្តិភាពសន្តិសុខនិងគោលការណ៍ដឹកនាំតាមបែបរដ្ឋធម្មនុញ្ញរបស់ប្រទេសនីជេរីសហរដ្ឋអាមេរិកមិនចង់ប្រើវិធានការក្តៅទៅលើពួកយោធានៃប្រទេសនីជេរីដែលស្ថិតនៅអាហ្វ្រិកខាងលិចមួយនេះទីតែលោកសេរីព្រមមានថាពិភពលោកទាំងមូលនឹងមិនផ្ដល់ឱកាសឲ្យពួកយោធាបន្តកាន់អំណាចបាននោះទេហើយថាវានឹងជួបផលវិបាកសហរដ្ឋអាមេរិកនឹងមិនទុកឱកាសឲ្យពួកយោធាបានអំណាចនៅក្នុងដៃនោះទេយ៉ាងណាលោកស្រីនៅតែទូជថាពួកយោធាត្រូវតែអនុញ្ញាតឲ្យប្រធានាធិបតីបាស៊ូមមកកាន់អំណាចរបស់លោកវិញយ៉ាងណាលោកស្រីអនុរដ្ឋមន្ត្រីការបរទេសសហរដ្ឋអាមេរិកនេះមើលឃើញអំពីផលវិបាកមួយបើប្រទេសនីជេរីទទួលយកក្រុមទាហានស៊ីឈ្នួលវឹកនៅក្រុមរបស់រុស្ស៊ីមកជួយការពារអំណាចរបស់ខ្លួនគឺប្រកបណាស់វានឹងធ្លាក់ទៅក្នុងសង្គ្រាមតំបន់កថាបាតដែលសហរដ្ឋអាមេរិកក៏នឹងចូលពាក់ព័ន្ធនឹងសហគមន៍អន្តរជាតិជាពិសេសគឺកម្លាំងទ័ពរបស់អាហ្វ្រិកខាងលិចផងដែរ
ជាមួយគ្នានេះអនុរដ្ឋមន្ត្រីក្រសួងការបរទេសសហរដ្ឋអាមេរិកនេះបានបញ្ជាក់មុននឹងលោកស្រីឡាងយន្តហោះត្រឡប់ទៅសហរដ្ឋអាមេរិកវិញលោកស្រីបានបញ្ជាក់ថាពួកយោធានៅប្រទេសនីស៊ីត្រូវតែផ្ដល់សេរីភាពទៅឲ្យប្រធានាធិបតីដែលត្រង់ការធ្វើរដ្ឋប្រហារនោះជាបន្ទាន់យោងតាមការចុះផ្សាយរបស់សារព័ត៌មាន BBC ទីភ្នាក់ងារសារព័ត៌មានជាច្រើនទៀតបានចុះផ្សាយថាប្រទេសនីសាគមអាហ្វ្រិកខាងលិចបានជួបប្រជុំគ្នាម្
ามด้านสังคมประเมินท่าประเทศในแอฟริกาเหนือนี้ได้กระพงทะเลขนงระบบในการกรุกรองระบบผู้อยู่ที่มีดูจีประเทศฟากินาสโฟโซประเทศมาลีคือประเทศนี้มันต้อนหรือคลุนเชงปีผู้อยู่ที่บานุตีบาประเทศเนเจอร์ทะเลขนงได้ระบบผู้อยู่ที่เตี้ยคือดัมบันในทริปแอฟริกาเหนือนี้วิกันแต่ทะเลขนงอำนาจระบบรัสเซียนั่งจันจังมันจังกรมนาโตอาจนั่งพัดดัมโบเมียนตึกเอาประเทศเนเจอร์นี้คือมันข้อปีการตำแหน่งประเทศในตะไบในประเทศลิบีเวรัสในไอ้มูมากาดาฟีนุตีได้ที่มันพัดเวรัสในไอ้มูมากาดาฟีตระบาลประชิจุนนังกองกำลังปฏิวัติระบบประชิจุนได้สักการจมูกนังองกาอยู่ที่นาโตจับคลุนบานนังได้ประลชีวิตในขนงสมารภูมิแต่มาดองกาปีขนงสังเครียมซีเวิลตุลางขนงชนะปีปอนดับมวยในปุ่นนาโต้มันจังคืนประเทศในขนมทวีปแอฟริกและนักน้องได้ระบบประเทศรัสเซียกลายเป็นประเทศนิจีและนักน้องได้ระบบผู้อยู่ที่รับประหารตึกนุ่มสากลอันตรายจิตจิเชิญได้ทลบเราจมลุยทลบสาขาภายในสัปดาห์การเศรษฐกิจปุกกี้บานสำหรับผู้ช่วยจมลุยนักได้จำแนกจำนองปรมัดการเศรษฐกิจจมูกนักประเทศนี้เพลียมเพลียมแต่มาลองได้ประกาศทางการทัวร์รับประหารบักผู้อยู่ที่ในประเทศนิจีมีกระปงแต่คลายติจีสองนิรกรรมนักวินิจกรรมตุลือประชิจุนนักรัฐบาลประชิตปฏิรบักประเทศในอัปริข้างไหลมุกนี้ Gantberg Amazing Taste พิซซ่าโดยการตัวทุกข้อเตรียมดับใบตัวตัวบานปรมินตอนหัดกาประตการสำคัญสำคัญบอบวิพีกันลึกกันลึกพร้อมแต่งประวัติศาสตร์สกอลสมโจ subscribe channel YouTube ประตกาประจำทางไอ7 info ดังใบตะตัวบานปรมินตอนหัดกาประตกาสำคัญสำคัญบอบวิพีกันลึกกันลึกพร้อมแต่งประวัติศาสตร์สกอลสมโจ subscribe channel YouTube ประตกาประจำทางไอ7 info